់រថយន្តមួយគ្រឿងដឹកឈើក្រញូងលោតឆាត់ចេញពីស្រុកម៉ាឡៃរថយន្តដឹកឈើប្រណិតមួយគ្រឿងត្រូវបានកម្លាំងអាវុធហត្ថស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យសហការជាមួយនឹងអាវុធហត្ថស្រុកសំពៅលូនប្រដេញស្ទាក់ចាប់បានការពីវេលាម៉ោង 6:30 នាទីព្រឹកថ្ងៃទី5ខែសីហានេះគណៈដែលដឹកឈើចេញពីទឹកដីស្រុកម៉ាឡៃចូលមកក្នុងស្រុកសំពៅលូនសមត្ថកិច្ចបានឲ្យដឹងថារថយន្តខាងលើម៉ាក Highlander ពណ៌ទឹកប្រាក់ស្លាកលេខភ្នំពេញ 2Z7393 បើកដោយតកងឈ្មោះកែវច័ន្ទភេទប្រុសអាយុ32ឆ្នាំរស់នៅក្នុងស្រុកពញាលើខេត្តកណ្ដាលនិងស្នាក់នៅបណ្ដោះអាសន្នក្នុងភូមិ93ស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យចំពោះវត្ថុតាងបលល្មើសដែលរឹបអូសបានក្នុងរថយន្តមានឈើក្រញូងចំនួន19សន្លឹកក្រោយពីខាត់បានទាំងរថយន្តរួមទាំងវត្ថុតាងនិងអ្នកបើកបរត្រូវបានឆ្លងយោបល់ពីព្រះរាជអាជ្ញានៃខេត្តបន្ទាយមានជ័យបញ្ជូនមករដ្ឋាភិបាលដើម្បីចាត់ការទៅតាមផ្លូវច្បាប់